ហើយវាចាស់ដៃជាងដូចខ្ញុំលើកហាត់ប្រណំត្រៃរត់តោភាសូកំចាត់បងស្រ្តីនានាទុកតោប្រុសគេវិញតែរងសវណ្ណមោទនីជាទីចោលពេកកាមេខ្ញុំតាមណាសូមរកគ្នាទុកសន្ធោកោនេះទុក